សូមបងប្អូនបងប្អូនជាពី Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទុតិយជាមួយខ្ញុំបាទអរគុណជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការលំអរកាយក្រុមនឹងជម្រាបសួរទៅដល់អស់លោកលោកស្រីនាងកញ្ញានិងប្រិមិត្តបងប្អូនបងប្អូនទូទាសនិជនអរគុណជាទីក្រុមនឹងជាទីរាប់អានបាទនៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងនីតិបាទហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទេរពីនៅវេលាថ្ងៃប្រហោះបាទគឺទីបាទពីថ្ងៃខែធ្នូឆ្នាំ2021ត្រូវនៅថ្ងៃ13រោចខែកដិកឆ្នាំឆ្លូវត្រីស័កពុរសករាជ2565ហើយនៅក្នុងថ្ងៃព្រោះនេះផងដែរដែលជាថ្ងៃបងប្អូនប្រកបការងារទាំងអស់គ្នាសូមជូនពរឲ្យលោកអ្នកទទួលទីមានបានជោគជ័យសំណាងល្អប្រកបកិច្ចការងារអ្វីៗទទួលបាននៅលទ្ធផលល្អប្រសើរគួយទីគ្រប់ចិត្តប៉ងប្រាថ្នាទាំងអស់គ្នាមិនមានបញ្ហាមានមានណាមួយមកករេស្ទិនទេតែអាភិបជោគជ័យកកបល្អប្រសើរហើយការធ្វើដំណើរជួបតែសេចក្តីសុខសេមសានដល់អ្នកគ្នាហើយនៅក្នុងថ្ងៃនេះផងដែរទីណាអស់លោកនេះដឹកកើនៅក្នុងបាទឆ្នាំវកក្នុងឆ្នាំខាលឆ្នាំតាពីនេះមិនសើត្រូវគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅជាការល្អប្រសើរបាទហើយនៅក្នុងថ្ងៃនេះផងដែរទវិចោវិញនោះគឺធនត្រង់មុខទីណាទេវតាឲ្យឬបលូនអ្នកសំផ្ទះធ្វើដំណើរកំសាន្តប្រកបកិច្ចការងារអ្វីៗទទួលបានអភិបជោគជ័យកកបល្អប្រសើរមិនមានផលលំបាកបៀតបៀនណាមួយមុខរេស្ទែររួរាល់កិច្ចការងារនោះទេតែមកអភិបជោគជ័យកកបល្អប្រសើរហើយការរកស៊ីផ្លោះទឹកផ្លោះគោផ្លោះកាសក្តីក៏ទទួលបានផលកម្រៃក្រនយទីកក់ក្តៅមិនមានបញ្ហាបៀតបៀននោះឡើយហើយសូមបងប្អូនគំនិតលេខស្នងលេខ555ដែលជាលេខស្នងហុងស៊ុយនាំឲ្យកិច្ចការងារវៃដំណើរការបានជោគជ័យល្អប្រសើរទាំងអស់គ្នាមកជាបន្តមកទីនេះតំណាងចំពោះការមើលក្បួនបាទទៅវិញម្ដងទៅណាក្នុងការជាដំណើរប្រកបមុខរបររកស៊ីជិញដូរទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសុស្រីជ័យមង្គលសំណាងល្អសុខសវត្ថិភាពទាំងអស់គ្នាផងដែរនោះនៅក្នុងវេលាថ្ងៃបាទប្រោះនេះសូមបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាធ្វើដំណើរកំសាន្តប្រកបកិច្ចការងារសូមប្រកាន់យកទឿអគ្នាគឺជាទឿបដងរស់លោកអ្នកធ្វើអ្វីមួយតែងតែទទួលបានជោគជ័យនិងសំណាងល្អប៉ុន្តែលោកអ្នកមិនគួរចោយាត្រាទីនេះទៅទឿបុពីឡើយគឺជាទឿបដងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគប់ប្រសើរឡើយមកជាបន្តមកទីនេះតំណាងចំពោះការមើលក្បួនបាទតំណាងចៃឬក្នុងការអង្គុយក្នុងពិធីរៀបមង្គលការពិធីសែនព្រេងនិងលេងល្បែងបាទស៊ីសងមិនទទួលបាននៅជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អសុខសុវត្ថិភាពដល់អ្នកគ្នាផងដែរនោះនៅក្នុងវេលាថ្ងៃព្រោះនេះសូមបងប្អូនទូទាំងស្នេហ៍ជូនអ្នកគ្នាសូមធ្វើការអង្គុយតើទីសែនទៅមានជោគជ័យនិងសំណាងល្អបន្តមកលោកនេះបែរមុខត្រកទឹកគ្នាទៅមានជោគជ័យសំណាងល្អសុខសុវត្ថិភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាចំពោះការមើលក្បួនកាកបាទយាមក្រឡាដែលលោកបានចងក្រងក្បួនយាមក្រឡានេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយក្នុងការជិះដំណើរប្រកបការងាររកស៊ីជួញដូរទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អសុខសុវត្ថិភាពដល់អ្នកគ្នាផងដែរនោះនៅក្នុងវេលាថ្ងៃបរិនេះសូមបងប្អូនទាំងអស់គ្នាធ្វើការអនុវត្តជាមួយយើងខ្ញុំនៅក្បួនយាមក្រឡាទាំងអស់នេះនឹងមានប្រសិទ្ធភាពខ្ពស់ឥឡូវនេះកុំឲ្យខាតពេលវេលាយូរនោះសូមបងប្អូនមករីស្នាប់តណ្ដានជាមួយខ្ញុំទាំងអស់គ្នាដូចតទៅចំពោះការជិះដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោងមនរងារហូតដល់ម៉ោង 6:30 នាទីព្រឹកបាទគឺជាម៉ោងផ្នែកសូមមានន័យថាតទេសុនឈឹងលោកអ្នកធ្វើអ្វីមួយមិនជប់គ្រោះឡើយហើយលោកនេះក៏មិនជប់នៅសំណាងអ្វីមួយនោះទេនៅក្នុងចន្លោះម៉ោងនេះចំពោះការជិះដំណើរម៉ោងពេញពលឹងចាប់ពីម៉ោង 6:30 ដល់ម៉ោង 6:00 បាទគឺជាម៉ោង 02 មានន័យថាជាម៉ោងសុខសាន្តរកការប្រកបកិច្ចការងារអ្វីៗទទួលបាននៅលទ្ធផលល្អផ្សារទាំងអស់គ្នាចំពោះការជិះដំណើរម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 បាទគឺជាម៉ោងបាទ04មានន័យថាជាម៉ោងជោគជ័យរកកិច្ចការងារអ្វីៗទទួលបាននៅលទ្ធផលល្អផ្សារគួរទីកប់ចិត្តទាំងអស់គ្នាមិនមានបញ្ហាណាមួយមកបៀតបៀននោះទេតាមភាពជោគជ័យកកបល្អផ្សារទាំងអស់គ្នាចំពោះការជិះដំណើរម៉ោងរសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 គឺជាម៉ោង01មានន័យថាជាម៉ោងគ្រោះការជួលអ្នកប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅពីការល្អផ្សារបំផុតមិនមានបញ្ហាណាមួយមកបៀបនោះទេតែមកភាពជោគជ័យកកបល្អប្រសើរទាំងអស់គ្នាតាមដែរនៅក្នុងថ្ងៃនេះចំពោះការជិះដំណើរម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00 រហូតដល់ម៉ោងចូលគេងគឺជាម៉ោងបាទកកបាមានន័យថាលោកអ្នកធ្វើអ្វីមួយនឹងកើតនៅក្តីអន្តរាយសូមលោកអ្នកទុករបស់របរបានរបៀបរៀបរយដើម្បីជៀសវាងកុំឲ្យមានរឿងក្រៅដល់ប្រការណាមួយកើតឡើង
បាទប្រិយមិត្តបងប្អូនទូទាំងអស់គ្នាទាំងអស់គ្នាទាំងដែលបានតាស្ដាប់នៅការទូទីនៅអំពីនីតិហរស័ព្ទប្រចាំថ្ងៃក៏ដូចជាក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងថ្ងៃនេះឥឡូវនេះសូមបញ្ចប់ត្រឹមតែម្នេះសូមបងប្អូនបន្តការស្ដាប់នៅហរស័ព្ទទាំងអស់គ្នាតើនៅក្នុងថ្ងៃប្រនេះរិស័យមានការប្រែប្រួលទៅជាណានោះសូមតាស្ដាប់ជាមួយខ្ញុំហើយសូមគោរពជាពាក្យ Subscribe នៅរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីរាល់ការទូទីឥឡូវនេះកុំឲ្យខាតពេលយូរសូមលោកអ្នករីស្ដាប់តាស្ដាប់ជាមួយយើងខ្ញុំទាំងអស់គ្នាដូចតទៅបាទបន្តមកទីទេណាចូលមកដល់ប្រិមិត្តពុកម៉ែបងប្អូនទូទស្សនិកជនទាំងអស់គ្នាទេណាដែលកើតនៅក្នុងចាំជូតជោគជ័យតែរិស័យរបស់លោកនេះនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះលោកនេះផ្ដល់ផលសម្រាប់លោកនេះធ្វើដំណើរកិច្ចការងារពីព្រោះថាតែងតែមានការសហការពីអ្នកដតីនិងហុយផលផ្លែផ្កាមកវិញក្រាញ់ទីពេញចិត្តជានិច្ចការបកបការងាររកស៊ីជីនដូលោកនេះកុំសោះអង្គើយត្រូវរវាដៃជើងព្រោះមនុស្សនេះទេទ្រពលៀបដែលបំរុងគ្នាដល់ដៃនឹងត្រូវបោហួសធ្លាក់ទៅលើអ្នកដតីជាជាសំខាន់ឡើយហើយរីបញ្ញាស្នេហ៍ប្រស្រីកំឡោះក្រមុំមានភាពសស្រានិងមានការចេះអត់ឱនឲ្យគ្នាល្អប្រពៃមកបន្តបទាទេណាចូលមកដល់អស់លោកនេះដែលកើតនៅក្នុងឆ្នាំឆ្លូវជោគជ័យតែរិស័យរបស់លោកនេះនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះនៅក្នុងថ្ងៃនេះយោនរបស់លោកនេះបានធ្លាក់ស្រុតចុះម្ល៉េះហើយធ្វើឲ្យដំណើរជីវិតរបស់លោកនេះជួបភាពប្រទាំងប្រទើសនៅមានការកម្មចិត្តច្រើនយាយីដូច្នេះត្រូវជាអធិមត្រាទៅប្រសើរចំណែកបញ្ញាប្រការគប3មានការប្រយ័ត្នប្រយែងណែព្រោះថាអាចមានការចំណាយច្រើនជាងធម្មតាផងហើយជាពលលោកនេះប្រកបមុខរបររកស៊ីជីងដូចូលប្រុងប្រយ័ត្ន2ក្រុមនោះអាយ៉ាលវ័យមួយនាំឲ្យកើតមានការក្រៅក្រហាយបង្កជាចំនួនវាវិតជាមួយនារតីកើតឡើងហើយការធ្វើដំណើរទីចិត្តទីឆ្ងាយអរប្រយ័ត្ន2ការជួយយកសាគេព្រោះច្រើនយកកូនមកបដូរជាតូវិញតែប៉ុណ្ណោះហើយរីឯសម្ព័ន្ធស្នាប្រស្រ័យកំឡោះក្រមុំពូម៉ែម៉ែក្ដីចូលប្រងប្រយ័ត្ន2ក្រុមនោះទី3ចូលមកអុកលុកកកោផ្លូវចិត្តនាំឲ្យកើតជាចំនួនវិវិតឈានដល់ការប្រជាណាមួយកើតឡើងមកបន្តមកទៀតទេណាចូលមកដល់អលូនេះរីកើតនៅក្នុងឆ្នាំខាលជោគជតារិស័យរបស់លោកនាងនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះនៅក្នុងថ្ងៃនេះការបកបកែងងារអ្វីមួយក្តោយរបស់លោកនេះតែងតែជួបនៅបញ្ហាបន្តិចបន្តួចជួយយាយីនាំជួបការលំបាកសម្រាប់លោកនេះដែលបកបមុខរបររកស៊ីជំនួយវិញលោកនេះជួបរឿងរ៉ាវខ្វាយខ្វល់ច្រើនព្រោះតែការធ្វើជំនួយជំនួយទីចិត្តទីឆ្ងាយមិនសមដោយប្រកបទេតែងតែមានរឿងរ៉ាវរកម្មចិត្តច្រើនហើយការធ្វើដំណើរទីចិត្តទីឆ្ងាយចូលវិយ័ត2ក្រុមនោះបៀតបៀនយាយីដល់បកែណាមួយរីបញ្ញាស្នេហ៍ប្រុសស្រីកំឡោះក្រមុំមានការរកម្មចិត្តនិងមានការពាក់មុខជាដាក់គ្នាមិនតិចដែរទេបាទបន្តមកទៀតជំនាល់អលូនីរិកើនៅក្នុងឆ្នាំថោះជោគជ័យតែរិស័យរបស់លោកនេះនៅក្នុងថ្ងៃនេះឃើញថាឡជាមកភុំបាទនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកនេះមានការរីកចម្រើនលាស់ច្រើនសន្សំសន្សំទៅមុខអត់មានថយក្រោយទេដូច្នេះហើយទៅបីលោកនេះធ្វើអ្វីមួយតែងតែទទួលបានផលផ្លែផ្កាគួរឲ្យទីពេញចិត្តផងហើយការប្រកបការងាររបស់លោកនេះមានភាពប្រទាំងប្រទើសនិងមានការរីកចម្រើនច្រើនគួរសមដូច្នេះហើយមិនថាការងារចាស់ឬការងារថ្មីក៏ដោយឲ្យតែលោកនេះតែងតែប្រឹងប្រែងតែងតែហុចផលល្អមកវិញជានិច្ចហើយសម្រាប់លោកនេះប្រកបមុខរបររកស៊ីជីងដូទោះបីជីងដូទីចិត្តទីឆ្ងាយមិនថាផ្លោតទឹកផ្លោកោផ្លោកាសក្តីតែងតែហុចភោគផលក្រាន់ទីកក់ក្រៅតែយ៉ាងណាមិនគប្បីយកខ្លួនបៀតនឹងលេលបែងស៊ីសងឡើយព្រោះនាំកើតជាបទ្រុបចង្រៃដល់ការលោដូមិនជឿនលឿនទៅមុខរីឯសម្ព័ន្ធស្នាប្រស្រីកំឡោះក្រមុំមានភាពប្រទាំងប្រទើសបន្តិចបន្តួចចំពោះគ្នានៅក្នុងថ្ងៃនេះតែប៉ុណ្ណោះមកបន្តមកទៀតទីនេះជុំដល់ឡាឡូនេះដែលកើតនៅក្នុងឆ្នាំរងជោគជ័យតែរិស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមួយតែនៅជួបនៅបញ្ហាបន្តិចតួជួយយាយីនាំជួបការលំបាកហើយសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជញ្ដូរវិញលោកអ្នកជួបរឿងរ៉ាវខ្វាយខ្វល់ច្រើនព្រោះតែការធ្វើជំនួយជញ្ដូរទីចិត្តទីឆ្ងាយមិនសមដោយប្រកបទេតែមានរឿងរ៉ាវរកម្មចិត្តច្រើនហើយការធ្វើដំណើរទីចិត្តទីឆ្ងាយចូលប្រងប្រយ័ត្ន2ក្រុមនោះវិបៀនយាយីដល់ប្រការណាមួយរីឯបញ្ហាស្នេហ៍ប្រស្រីមានការរកម្មចិត្តមានការពាក់មុខជាដាក់គ្នាមិនតិចដែរទេ
មកបន្តមកទៀតទេណាជួបមណលអលូនីដែលកើតនៅក្នុងឆ្នាំអសាញ់ជោគជតារិស័យរបស់អលូនីនៅក្នុងថ្ងៃនេះឃើញថាលោជាមភ្យមនៅក្នុងថ្ងៃនេះលោកនាងមានការសบายចិត្តសบายកាយគូសមហើយទ្វីធ្វើអ្វីតែតែមានភាពសុខបំប្រងជានិច្ចចំពោះការរស់នៅក្នុងថ្ងៃនេះមានការរីកលូតលាស់សន្សឹមសន្សឹមទៅមុខហើយការប្រកបការងារតែតែទទួលរងសម្ពាធច្រើនបន្តិចតែក៏មានភាពសុខដុំល្អបើជាលោកនាងប្រកបមុខរបររកស៊ីជំនួសវិញទោះបីជួបលើបញ្ហាប្រទាំងផ្ទុះច្រើនហើយផលលំបាកទៀតសោតក៏ហូរចូលរភាពតានតឹងណាស់រីបញ្ញាសនៈប្រុសស្រីកំឡោះកំមុំមានការរីកលូតលាស់ទៅមុខនឹងកំពុងមានភាពអែមឡែមឡោចំពោះគ្នាប្រប៉ៃមកបន្តមកទៀតទេណាជួបដល់ជោគជ័យតារិស័យរបស់លោកនេះនៅក្នុងថ្ងៃនេះគឺចំពោះឆ្នាំមមីគឺឃើញថាស្រុតចុះតែម្ដងបាននៅក្នុងថ្ងៃនេះគឺដោយសារឌូរិស័យរបស់លោកនេះបានធ្លាក់ស្រុតចុំលោះហើយទោះបីលោកនេះធ្វើអ្វីមួយមិនសូវឆ្លើយតបដោយសក្តីប្រាថ្នានោះឡើយបើជាលោកនេះប្រកបមុខរបររកស៊ីជញ្ដូរវិញទោះបីជញ្ដូរទីចិត្តទីឆ្ងាយការរកផលកម្រៃទៀតសោតជួបការលំបាកហើយពិសេសការជញ្ដូរទីចិត្តអប្រយ័ត្នអំពីចំនួនវិវាទថែមទៀតហើយការធ្វើដំណើរទីចិត្តទីឆ្ងាយអប្រយ័ត្នអំពីរោគជំងឺវិវាទយាយដល់ប្រការណាមួយរីបញ្ញាសេនាប្រុសស្រីដែលមិនទាន់មានគូគាប់កុំឃើញភ្លាមស្រឡាញ់ផ្លែប្រយ័ត្នជួបគ្រឿងកម្មក្រាស់នៅពេលក្រោយមកបន្តមកទៀតទេណាជួបមណលអលូនីដែលកើតនៅក្នុងឆ្នាំមមែជោគជ័យតារិស័យរបស់លោកនេះនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះរាសាឌូរិស័យបានងើបឡើងខ្ពស់ដូច្នេះហើយទៅបីលោកនេះធ្វើអ្វីមួយតែតែសម្រាប់ជោគជ័យដោយក៏បំណងមួយចំនួនត្រឡប់មកវិញជានិច្ចហើយការរស់នៅទោះជួបផលលំបាកតែក្តីតែពុំមានការពុះពៀតែនឹងហុចផលផ្លែផ្កាមកវិញគួរទីពេញចិត្តជានិច្ចហើយការប្រកបការងាររកស៊ីជញ្ដូរទីចិត្តទីឆ្ងាយមិនថាផ្លោទឹកផ្លោកោកផ្លោកាសក្តីតែនឹងហុចប្រមូលផលកំរៃក្រញយទីកក់ក្ដៅហើយការធ្វើដំណើរវិញគឺជួបតែសក្តិសុខសេងផ្សេងទាំងពេលទៅនឹងត្រឡប់មកវិញរីឯបញ្ហាស្នេហាប្រុសស្រីកំឡោះក្រមុំបើលោកនាងចង់រៀបចំសំគមគ្រួសារគឺជាពេលវេលាល្អប្រពៃបំផុតបាទបន្តមកទៀតទេណាជួបមណលអលូនីដែលកើតនៅក្នុងឆ្នាំវកទេណាជោគជាតារិស័យរបស់លោកនាងនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកនាងឃើញថាជួបលើបញ្ហាកំណត់ផ្លូវរដូវរដប់បន្តិចដូច្នេះហើយទៅបីធ្វើអ្វីមួយក៏ដោយតែតែជួបនៅបញ្ហាបាទមិនល្អយាយីផងដែរហើយបើជាលោកនាងប្រកបមុខរបររកស៊ីជញ្ដូរវិញក្នុងថ្ងៃនេះគឺពំសូវកាកបទេគឺលៀបហេងច្រើនមកហួយឬហោះរំលងជានិច្ចហើយការធ្វើដំណើរទីចិត្តទីឆ្ងាយគឺជួបតែសក្តិសុខសេមសានទាំងពេលទៅនឹងត្រឡប់មកវិញហើយលោកអ្នកគួរតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ទើបជាការល្អប្រសើរបំផុតព្រោះច្រើនយកគុណមកបដិសេធវិញហើយរីបញ្ញាស្នេហ៍ប្រុសស្រីជួបរឿងរ៉ាវប្រទាំងប្រទើសនឹងមានការចាប់កំហុសគ្នាបន្តិចបន្តួចច្រើនផងដែរបន្តមកទៀតទីនេះជុំណឡាឡូនីដែលកើតនៅក្នុងឆ្នាំរកាជោគជតារិស័យរបស់លោកនេះនៅក្នុងថ្ងៃនេះឃើញថាគឺឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះរាសាឌួងរស្មីរបស់លោកនេះបានងើបឡើងខ្ពស់ដូច្នេះហើយលោកនេះធ្វើអ្វីមួយតែនឹងជួបនៅផលបញ្ហាបន្តិចបន្តួចចូលយាយីនាំជួបការលំបាកហើយសម្រាប់លោកនេះប្រកបមុខរបររកស៊ីជញ្ដូរវិញលោកនេះជួបរឿងរ៉ាវខ្វាយខ្វល់ច្រើនព្រោះតែការធ្វើចំនួនជញ្ដូរទីចិត្តទីឆ្ងាយមិនសមដោយប្រកបទេតែមានរឿងរ៉ាវរកម្មចិត្តច្រើនហើយការធ្វើដំណើរទីចិត្តទីឆ្ងាយចូលប្រុងប្រយ័ត្នអំពីក្រុមមនុស្សបៀតបៀនយាយីដល់ប្រការណាមួយរីឯបញ្ហាស្នេហ៍ប្រុសស្រីកំឡោះក្រមុំមកលោកនេះធ្វើអ្វីមួយមានការរកម្មចិត្តនិងមានពាក្យការពាក់មុខយកដាក់គ្នានោះគឺមិនសូវល្អទេទៀមទាមានការជះជាស្រ័យឲ្យគ្នាបានច្រើនទៅជាការល្អប្រសើរបំផុតបន្តមកទៀតទីនេះជុំណលលោកនេះដែលកើតនៅក្នុងឆ្នាំចជោគជតារិស័យរបស់លោកនេះនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះនៅក្នុងថ្ងៃនេះរួមរស័យរបស់លោកនេះបានធ្លាក់ស្រុតចុះបន្តទៀតដូច្នេះហើយលោកនេះធ្វើអ្វីមួយក៏ដោយតែតែមានការតែរិះពិចារណាគិតមើលបានវែងឆ្ងាយទៅបញ្ហាមិនល្អយាយីណាមួយឈានចូលកំកើតក្រៅពីនេះលោកនេះត្រូវរសារភាពស្ងប់ស្ងាត់ធ្វើមិនដឹងលើចំពោះបញ្ហាខ្លះទៅមានបញ្ហាណាមួយចូលមកដល់ដោយឡែកចំពោះលោកនាងប្រកបមុខរបររកស៊ីជញ្ដូរវិញលោកនាងមិនត្រូវយកភាពចំណែនឈ្នេះដែលចំពោះមុខឬបង្ករឿងថ្នាក់ថ្នាចំពោះអ្នកដតីប្រយ័ត្នកើតជាបទប្បញ្ញត្តិរៃដល់ការលោដូកាន់តែមិនដាច់ថែមទៀតហើយរីបញ្ញាស្នេហ៍ប្រស្រីកំឡោះក្រមុំមានការប្រឆាំងគ្នាច្រើននិងមានភាពប្រទាំងប្រទើចំពោះគ្នាច្រើនផងដែរបាទបន្តមកទៀតទេណាជុំដល់ឡាឡូនីដែលកើតនៅក្នុងឆ្នាំកុលជោគជតារិស័យរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃនេះឃើញថាស្រុតចុះ
បាទនៅក្នុងថ្ងៃនេះដួងរាសីរបស់លោកនមានធ្លាក់ស្រុតចុះដូច្នេះហើយលោកនេះធ្វើអ្វីមួយក៏ណយតោងតែមានការតែរីពិចារណាគិតមើលបានវែងឆ្ងាយទៅបញ្ហាមិនល្អណាមួយឈានចូលក្បែរកើតក្រៅពីនេះលោកនេះត្រូវរក្សាភាពស្ងប់ស្ងាត់ធ្វើមិនដឹងលើចំពោះបញ្ហាខ្លះទៅមិនមានបញ្ហាណាមួយឈានចូលមកដល់ដែលឡៃចំពោះលោកនេះបកកំរបររកស៊ីជីងដូមិនត្រូវយកភាពចំណែនឈ្នីនៃចំពោះមុខឬបង្ករឿងត្រាំងត្រាចំពោះនិរតីប្រយោជន៍កើតជាឧបទ្រពចង្រៃដល់ការលោដោកានតែមិនដាច់ថែមទៀតហើយរេបញ្ហាស្នេហ៍ប្រុសស្រីកំឡោះក្រមុំនៅក្នុងថ្ងៃនេះគឺមិនសល់ល្អទេសូមមានការយកចិត្តចំពោះគ្នាបានច្រើនទៅជាការល្អប្រសើរបាទអរគុណទីណេះទៅដល់ប្រិមិត្តបងប្អូនទូទស្សនិកជនទាំងអស់គ្នាដែលបានតាមដានស្ដាប់អំពីការទស្សន៍ទាយនៅជោគជ័យតែរស្មីនៃឆ្នាំ12របស់លោកអ្នកបាទនៅក្នុងថ្ងៃនេះផងដែរចឹងក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខសេមសានសុខសុខភាពប្រកបកិច្ចការងារអ្វីមួយសូមឲ្យបានជោគជ័យនៅលទ្ធផលល្អប្រសើរគួរទីគាប់ចិត្តបងប្រាថ្នាទាំងអស់គ្នាតែម្ដងអញ្ចឹងហើយសូមបងប្អូនជួយពី Subscribe និងដាក់សញ្ញារូបកណ្ដឹងទាំងអស់គ្នាដើម្បីទទួលបាននៅនីតិហរសាស្ត្រនៃការទូទាយនិងក្បួនផ្សេងផ្សេងនៅបន្តបន្តខាងមុខទៀតជារៀងរាល់ថ្ងៃហើយសូមចុចពាក្យសាធុសាធុសូមខមមិនទាំងអស់គ្នាទេណានិងចុច Like ចុច Share ទៀតណាដើម្បីសូមសេចក្តីសុខសូមសំណាងល្អជាមួយយើងខ្ញុំចឹងខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុនេះចុះសូមអរគុណសូមគោរពលា